សិភើរយពនិទានដែលប្រិយមិត្តអ្នកអាននិងប្អូនប្អូនកំពុងកាន់នៅនឹងដៃនេះគឺជារឿងប្រភេទព្រេងនិទានពីសម័យក្រិកបុរាណដែលមានរឿងមួយចំនួនគឺមនុស្សស្ទើរតែទូទាំងពិភពលោកបានស្គាល់រួចទៅហើយអ្នកដែលសរសេររឿងទាំងនេះគឺជាទាសករម្នាក់នៅក្នុងប្រទេសក្រិកមានឈ្មោះថាអ៊ីសុបដែលមានជីវិតរស់នៅក្នុងរវាងឆ្នាំ 600 រំភៃដល់ 560 មុនគ្រិស្តសករាជដែលបង្កើតមើលទៅមានចំណាស់ប្រហែលជិត 3000 ឆ្នាំមកហើយ អ៊ីសុបគឺជាបុគ្គលអច្ឆរិយៈដែលមនុស្សទូទាំងពិភពលោកនាំគ្នាលើកតម្កើងអំពីស្នាដៃរបស់គាត់ជាខ្លាំងជាធម្មតាយើងតែងតែគិតស្មានថារឿងទាំងនោះមានតែប៉ុន្មានរឿងប៉ុណ្ណោះតែតាមពិតទៅមានអ្នកប្រមាណប្រមូលចងក្រងស្នាដៃរបស់គាត់បានរហូតដល់ទៅជាង 800 រឿងឯណោះហើយត្រូវបានគេយកមកបកប្រែជាភាសាផ្សេងៗស្ទើរតែគ្រប់ភាសា និងសំបីតែក្នុងប្រទេសកម្ពុជាយើងក៏ធ្លាប់បានស្គាល់តាមរយៈរឿងចចកនិងក្រសារួចមកហើយដែរលក្ខណៈពិសេសរបស់រឿងនិទានអ៊ីសុបគឺជាប្រភេទរឿងនិទានខ្លីៗដែលភាគច្រើននៃរឿងទាំងនោះតែងតែយកសត្វផ្សេងៗមកធ្វើជាតួអង្គហើយនៅក្នុងរឿងនីមួយៗមិនត្រឹមតែធ្វើឲ្យអ្នកអានជក់ចិត្តដិតអារម្មណ៍ប៉ុណ្ណោះនោះទេប៉ុន្តែថែមទាំងបង្កប់ទៅដោយគតិល្អៗគួរឲ្យចង់រៀនសូត្រពីចារណាមានរួមចម្រុះទៅដោយភាពស្មោះត្រង់និងល
ទាំងមិនដឹងខ្លួនថាមានគេបង្រៀនថែមទៀតផងម្យ៉ាងវិញទៀតរឿងនិទានទាំងនេះអាចឲ្យលោកអ្នកយកទៅអានឲ្យក្មេងតូចៗស្ដាប់បាននៅមុនពេលចូលគេងឬមួយយកកតិផ្សេងៗទៅអប់រំពួកគេបានយ៉ាងល្អប្រសើរផងដែរទោះជាយ៉ាងណាក៏ដោយរឿងព្រេងនិទានរបស់អ៊ីសូបពុំមែនផ្ដោតសំដៅតែទៅលើការអប់រំកុមារតែម្យ៉ាងប៉ុណ្ណោះនោះទេតែតាមពិតទៅមានកតិល្អៗខ្លះៗនៅក្នុងរឿងទាំងនោះអាចឲ្យយើងយកទៅប្រើប្រាស់នៅលើវេទិកាទីសាធារណៈដើម្បីវែកញែកយកប្រៀបគូប្រជែងឬយកជាកតិសម្រាប់ដំណើរជីវិតដែលភាគច្រើនសមស្របទៅតាមទ្រឹស្ដីចិត្តវិទ្យានិងទស្សនវិជ្ជាបច្ចុប្បន្នផងដែរទោះជារឿងនិទានទាំងនេះមើលទៅហាក់ដូចជាប្រភេទរឿងនិទានសម្រាប់តែក្មេងៗឬក៏រឿងបុរាណជ្រុលបន្តិចប៉ុន្តែយើងខ្ញុំជឿថាវានៅតែមានតម្លៃខ្ពស់នៅក្នុងការដាស់តឿនតម្រែតម្រង់មនុស្សឲ្យស្វែងយល់កាន់តែស៊ីជម្រៅនៅក្នុងជីវិតប្រកបទៅដោយភាពឆ្លាតវៃបន្តិចម្ដងបន្តិចម្ដងជារួមមកសៀវភៅ100ពាន់និទានគឺជាបណ្ដុំរឿងនិទានល្អៗចំនួន100រឿងសម្រាប់អប់រំបណ្ដុះបញ្ញានិងគំនិតល្អៗនៅក្នុងការអភិវឌ្ឍកូនៗដើម្បីឲ្យក្លាយទៅជាកូនល្អនិងមានសុភមង្គលសៀវភៅនេះមានកម្រាស់207ទំព័រហើយប្រិយមិត្តអ្នកអានក៏អាចស្វែងរកទិញបាននៅគ្រប់បណ្ណាគារអនឡាញនិងតូបលក់សៀវភៅនៅទូទាំងប្រទេសឬក៏អាចកម្មង់បានតាមរយៈគេហទំព័រ mindbook www.mindbook.com.kx សូមអរគុណ